ស្វគមមកកាន់វគ្គទី2ព័ត៌មាននៅក្នុងប្រទេសលោករីដេជេទីមេត្រីការលើកឡើងរបស់អាយដាមកឹមបណ្ណាដែលជាប្រធានបានយុមុខមជ្ឈមណ្ឌលស្រាវជ្រាវយុទ្ធសាស្ត្រយុទ្ធីអក្យវិជាការ ជំរុញឲ្យតិហ៊ាននីតិហ៊ានការអភិវឌ្ឍទាំងអស់ត្រូវតែលើកបំផុសឲ្យអស់នៅសកកម្មភាពអសកម្មមួយចំនួនទាំងឡាយដើម្បីសម្្រាច់នៃកិច្ចការងារភារកិច្ចជូនចិត្តមិត្តភូមិការជំរុញរបស់អគ្គនាយកយ៉ាងដូចនេះបាទឆ្លានៅក្នុងឱកាសប្រកាសតែងតាំងផ្លាស់ប្ដូរក្រមការងាររាជរដ្ឋាភិបាលចុះជួយឃុំកំពង់បពលនៅមានការបំពាក់នៅឋានន្តរៈស័កជូននីតិហ៊ាននីតិហ៊ានរងដែលចំណំមកជំរុញស្រាវជ្រាវយុទ្ធសាសយុទ្ធានៅថ្ងៃ30កញ្ញា2022នេះ អីដ ਾਮ បានកោតសរសើរនឹងវាលតម្លាយខ្ពស់ចំពោះស្មារតីកាត់ខំប្រឹងប្រែងរបស់ប្រធានក្រុមការងាររីរដ្ឋាភិបាលចោះជួយតាមភូមិនីមួយៗក៏ដូចជានីតិរដ្ឋនឹងពលរដ្ឋឯក្នក្នុងមជ្ឈមណ្ឌលស្រាវជ្រាវយុទ្ធសាសយុធាអក្យបញ្ជាការសម្រាប់បានលទ្ធផលល្អគួរឲកត់សម្គាល់នឹងបានចូលរួមអបអរសាទរចំពោះនីតិរដ្ឋដែលទទួលបានការតម្លាងតននរាស័កនៅពេលនេះ ឯកឧត្តមបានបញ្ជាក់ថាការប្រកាសតែងតាំងនឹងដំណើរដំណររដ្ឋស័ក្តិជូននៅពេលនេះដោយឈរលើការសម្ដែងនឹងវិធិម្លាយខ្ពស់របស់ថ្នាក់ដឹកនាំនៃกองយុទ្ធពលខេមរៈភូមិន្ទដែលគូផ្សំទៅនឹងកត្តាផ្សេងៗដូចជាសមត្ថភាពឆន្ទៈសុខភាពហើយក៏ជាការប្រកលភារកិច្ចទទួលខុសត្រូវដើម្បីធានាបាននូវប្រសិទ្ធភាពនិងនរណរធភាពនៃការបំពេញតួនាទីភារកិច្ចជូនដល់រាជរដ្ឋាភិបាលនៃกองយុទ្ធពលខេមរៈភូមិន្ទ អៃដាមនយោបាយមជ្ឈិមមណ្ឌលសង្គមថានីតិរាជានេះតើបនឹងតទៅមុខងារថ្មីនិងបន្តប្រឹងប្រែងបំពេញការងារអកណ្ឌតែខ្លាំងក្លាឡើងថែមទៀតទនីបានរណរាភិបជូនដល់អង្គភិបដើម្បីឲ្យស້ອមទៅនឹងតំលុកចិត្តរបស់ថ្នាក់ដឹកនាំដែលបានប្រកុលជូនជាពិសេសត្រូវអានវត្តឲ្យបាននៅទូនីតិភារកិច្ចរបស់ខ្លួនឲ្យបានល្អដែលកិត្តិពីផលប្រយោជន៍ជាតិជាធំ ដោយអាយដមបានផ្ដំផ្ញើដល់ Youthun Group គ្រប់គ្នាត្រូវស្មោះត្រង់ចំពោះជាសាសនាព្រះហាក្សាត់ក្រុមឲបានមឹងមាត់រាល់ប័ណ្ណបញ្ជារបស់រដ្ឋឧបិបាលក្រសួងកាព្វជាតអគ្គបញ្ជាការដែលបានប្រកុលជូនក្រុមឲបានមឹងមាត់នឹងច្បាប់ធម្មនុញ្ញរបស់ប្រទេសរាជានិយកម្មកម្ពុជាច្បាប់ស្ដេចពីលខណ្ឌកៈទូទៅនៃកងយុទ្ធពលខាំប្រាភូមិនឹងច្បាប់ផ្សេងផ្សេងទៀតរបស់រដ្ឋ